Tarigua គឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាគឺសម្ដេចតេជោបានអញ្ជើញចូលរួមនៅក្នុងពិធីដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅផ្លូវជាតិលេខ58ដែលជាផ្លូវក្រវ៉ាត់ព្រំដែនកម្ពុជានិងថៃប្រវែងប្រមាណជាជាង174គីឡូម៉ែត្រតភ្ជាប់ពីក្រុងប៉ោយប៉ែតខេត្តមន្តីមានជ័យទៅកាន់ក្រុងសំរោងខេត្តឧដុង្គមានជ័យហើយនៅក្នុងនោះដែរសម្ដេចបានមានប្រសាសន៍ជាចំណុចដែលសំខាន់បំផុតនោះតកតងទៅនឹងចំនួនភៀវទេសចរចិនដែលមកទេសនានៅប្រទេសកម្ពុជាដែលមានចំនួនធ្លាក់ចុះរហូតដល់ទៅ 90% ក៏ប៉ុន្តែយ៉ាងណាក៏ដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានបង្ហាញនៅសុតិធិនិយមថាភៀវទេសចរចិនដែលមកលេងនៅកម្ពុជានឹងកើនចំនួនឡើងវិញក្រោយបញ្ចប់វិបត្តិដែលបណ្ដាលមកពីជំងឺផ្លូវដង្ហើមប្រភេទថ្មីឬ COVID-19ហើយសម្ដេចបានលើកឡើងថាដោយសារតែវិបត្តិនៃជំងឺនេះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់វិស័យទេសចរដែលជាពិសេសគឺការធ្លាក់ចុះនៅចំនួនទេសចរចិននៅទូទាំងពិភពលោកមិនមែនថាតែប្រទេសកម្ពុជានោះទេហើយដែលផលប៉ះពាល់ខាងលើក៏ដោយសារតែទេសចរចិនចេញទៅទស្សនកិច្ចនៅប្រទេសផ្សេងៗតែមានចំនួនដល់ទៅ100លាននាក់ជាហេតុធ្វើឲ្យសន្តាគារភោជនីយដ្ឋាននិងផ្សារទំនើបឬក៏រមណីយដ្ឋានទេសចរដែលធ្លាប់ទទួលភ្ញៀវទេសចរចិនត្រូវជួបនៅបញ្ហាខ្វះភ្ញៀវដែលជាក់ស្ដែងក្នុងប្រទេសកម្ពុជាក៏មានការធ្លាក់ចុះនៅចំនួនទេសចរចិនរហូតទៅដល់ 90% ផងដែរសម្ដេចបានថ្លែងថាយ៉ាងណាក៏ដោយប្រមុខរដ្ឋាភិបាលកម្ពុជារំពឹងថាភ្ញៀវទេសចរចិនមកលេងនៅកម្ពុជានឹងមានការកើនឡើងធម្មតាវិញបន្ទាប់ពីបញ្ចប់នូវវិបត្តិដែលបណ្ដាលមកពីជំងឺផ្លូវដង្ហើមប្រភេទថ្មីនេះសូមស្ដាប់នៅប្រសាសន៍ទាំងស្រុងរបស់សម្ដេចតកតងទៅនឹងសុតិធិនិយមចំពោះភ្ញៀវទេសចរដែលនឹងវិលត្រឡប់មកកម្ពុជាវិញនៅក្នុងចំនួនដ៏ច្រើនហើយមួយទៀតអង្គរទេសចរលើពលកទៅម្ដងព្រោះទេសចរចិនក្នុងមួយឆ្នាំជាង100លាននេះធ្វើដំណើរទៅទស្សនកិច្ចនៅប្រទេសក្រៅអញ្ចឹងយើងគិតមើលសន្តាគារភោជនីយដ្ឋានដែលធ្លាប់តែទួលទេសចរចិននឹងត្រូវជួបប្រឈមនឹងការខ្វះភ្ញៀវសូម្បីតែយើងអត់មានបិទទេសចរចិនទេក៏ប៉ុន្តែចិនគាត់មានការប្រុងប្រយ័ត្នក្នុងពេលដែលចេញដំណើរដូច្នេះក្រន់តែវិស័យទេសចររបស់យើងសម្រាប់ទេសចរចិនធ្លាក់ដល់ 90% នោះហើយសង្ឃឹមថាមិត្តចិននឹងហក់ឡើងវិញនៅទេសចរចិននៅពេលក្រោយព្រោះចិនត្រូវបានគេរើសអើងនៅប្រទេសដទៃប៉ុន្តែមិនត្រូវបានរើសអើងនៅកម្ពុជាទេដូច្នេះបន្ទាប់ពីសេដ្ឋកិច្ចចិននិងស្ថិរភាពនៃបញ្ហាជំងឺកូវីដនេះរួចហើយទេសចរចិននឹងតម្រង់មកកម្ពុជានេះជាចំណុចដែលយើងត្រូវឃើញអំពីចំណងតាក់ទងនេះហើយការសម្រេចចិត្តមិនបិទជើងហោះហើរមិនជំលៀសនិស្សិតកម្ពុជានិងពលរដ្ឋកម្ពុជាដែលនៅក្នុងប្រទេសចិនត្រឡប់មកប្រទេសដើមប្រទេសកម្ពុជាវិញខ្ញុំគិតថាមិនមែនគ្រាន់តែជាការត្រូវធម្មតាទេគឺមហាត្រឹមត្រូវតែម្ដងមហាត្រឹមត្រូវឥឡូវលើការជាក់ស្ដែងកម្ពុជាអត់ទាន់មានជំងឺកូវីដណាមួយលើពលរដ្ឋកម្ពុជាទេក្រៅតែពីជនជាតិចិនម្នាក់ដែលចេញមកពីក្រុងវូហានហើយដែលមានឆ្លងជំងឺកូវីដនេះហើយយើងបានព្យាបាលគាត់ជាគាត់ត្រឡប់ទៅដល់ប្រទេសកូវាត់វិញហើយអញ្ចឹងនៅក្នុងប្រទេសរបស់យើងក៏អត់មានទេប៉ុន្តែយើងចោតចេញជាសំណួរអញ្ចឹងវិញហេតុអីបានប្រទេសអ៊ីតាលីសពថ្ងៃនេះដែលនៅឆ្ងាយរាប់ម៉ឺនគីឡូម៉ែត្រពីប្រទេសចិនคล้ายទៅជាប្រទេសដែលមានកូវីដធំជាងគេនៅក្នុងអឺរ៉ុបអាហ្នឹងមកពីអីដែរចោតចេញជាសំណួរអញ្ចឹងវិញណាយើងថាបើសិនជាប្រទេសយើង
គិតថាប្រជាជនចិនមកប្រទេសយើងប៉ុន្តែមុននឹងប្រជាជនចិនមកប្រទេសយើងចិនខ្លួនឯងមនុស្សម្នាក់ដែលជាជនជាតិខ្លួនឯងជនជាតិចិត្តខ្លួនឯងក៏ត្រូវពឹតថាអញមានជំងឺអីមុននឹងចេញពីប្រទេសចិនគេបានពិនិត្យរួចហើយមុនពេលដែលឡើងយន្តហោះនោះគេក៏ពិនិត្យរួចហើយដែរមុនគេមិនយកជំងឺមកដាក់នៅក្នុងប្រទេសរបស់យើងដោយមនុស្សមួយចំនួនបានលើកឡើងនោះទេលើកឡើងនោះទេចិនទេប៉ុន្តែប្រទេសមួយចំនួនដែលមានការរើសអើងចំពោះប្រជាពលរដ្ឋចិនបែរជាជំងឺរាតត្បាតណាជំងឺរាតត្បាតឥឡូវនៅមជ្ឈមបូព៌ាវិរិទ្ធវាលៀតសន្ទឹងទៅដល់អ៊ីរ៉ង់វាលៀតសន្ទឹងដល់អ៊ីរ៉ាក់ហើយខ្ញុំគិតថាវានឹងឆ្លងទៅកន្លែងដទៃទៀតឆ្លងទៅកន្លែងដទៃទៀតប៉ុន្តែសម្រាប់កម្ពុជាយើងយើងមានការខុសទទួលខុសទៅទៅលើសុខភាពរបស់ប្រជាពលរដ្ឋរបស់យើងទៅលើសុខភាពប្រជាពលរដ្ឋរបស់យើងពេលមុននេះប្រជាពលរដ្ឋរបស់យើងស្រុតខ្លាំងណាស់តក់ស្រុតខ្លាំងណាស់ពេលនោះខ្ញុំកណាខ្ញុំត្រមមិនបានក៏ចេញមកនិយាយថាជំងឺពិតប្រកបនៅកម្ពុជាពេលនេះគឺជំងឺភ័យខ្លាចមិនមែនជាជំងឺកូវីដនោះទេឥឡូវនេះខ្ញុំប្រកាសណាខ្ញុំនៅតែបន្តនិយាយថាជំងឺពិតប្រកបរបស់តំបន់នឹងពិភពលោកបច្ចុប្បន្ននេះมันមិនរឿងជំងឺកូវីដនេះឬកូវីដ19នេះវាមួយយ៉ាងហើយតែអ្វីដែលគ្រោះថ្នាក់ធំជាងគេទៀតគឺជំងឺភ័យខ្លាចនិងជំងឺរើសអើងតែម្ដងក្នុងស្ថានភាពនេះដែលធ្វើឲ្យបញ្ហាធ្លាក់ចុះនៃទេសចរនៅលើពិភពលោកក៏ដូចជាតំបន់នេះជួនកាលមិនមែនបណ្ដាលមកអំពីកូវីដទេមកពីអេរយាបតដែលប្រកាន់យកមិនត្រឹមត្រូវក្នុងបញ្ហាតកតងនឹងការរើសអើងចំពោះទេសចរចិនទេសចរចិនអញ្ចឹងវាជារឿងអកុសលណានៅពេលសភាពការធម្មតាត្រូវការចិនជួយនេះត្រូវការចិនជួយនោះដល់ទៅពេលមានរឿងរត់ចោលចិនអស់ប៉ុន្តែកម្មហ៊ុនសែនដែលតំណាងឲ្យកម្ពុជានិងព្រះមហាក្សត្រកម្ពុជាសម្ដេចម៉ែព្រះអង្គបានប្រទានព្រះរាជសារទៅកាន់ប្រធានាធិបតីចិនក៏ដូចជាធិបតីកាតែទួចទេប៉ុន្តែនេះបង្ហាញពីទឹកចិត្តពីបេះដូងរបស់កម្ពុជាហើយខ្ញុំប្រកាសណាគឺបានធ្វើនៅកិច្ចការដែលមិនមែនគេហៅថាបើពាក្យខ្សាខ្មែរយើងប្រើពាក្យអញ្ចេះគេថាស្រឡាញ់គ្រាក្នុងគ្រាក្រស្គាល់មិត្តល្អក្នុងពេលលំបាកហើយមួយទៀតអង្គើទរទស្សនិកជនចំណុចសំខាន់គឺចំណងមិត្តភាពដ៏រឹងមាំរវាងកម្ពុជាចិនដែលជាការសម្រេចចិត្តរបស់កម្ពុជាកន្លងទៅនោះគឺការដែលមិនបិទជើងយន្តហោះហើយក៏មិនបានជម្លៀសនៅនិស្សិតកម្ពុជានិងពលរដ្ឋកម្ពុជាដែលរស់នៅប្រទេសចិននៅពេលដែលប្រទេសចិនជួបប្រទះនូវវិបត្តិនៃជំងឺកូវីដប្រភេទថ្មីឬកូវីដ -19 ហើយនេះគឺជាចំណុចល្អរបស់កម្ពុជាដែលជាមហាមិត្តជាមួយនឹងចិនដែលបច្ចៈនៅការរួមសុខរួមទុក្ខជាមួយគ្នាដូចសុភាសិតមួយដែលបានលើកឡើងថាជួយគ្នាក្នុងគ្រាក្រហើយស្គាល់មិត្តល្អក្នុងគ្រាលំបាកសម្ដេចតេជោក៏បានបច្ចៈផងដែរថាកម្ពុជាគឺជាមហាមិត្តដ៏ល្អរបស់ចិនដែលមិនរើសអើងចំពោះប្រជាជនចិនហើយគ្មានការឆ្លងនូវជំងឺ COVID-19 ដល់ជនជាតិកម្ពុជាណាម្នាក់ទេប៉ុន្តែប្រទេសមួយចំនួនដែលហាក់ដូចជារើសអើងចំពោះប្រទេសចិនឬក៏ជនជាតិចិនបែរទៅជាឆ្លងនូវជំងឺ COVID-19 ជាច្រើនទៅវិញអរលោកលោកស្រីនេះឱកាសនៃពិធីសម្ពោធដាក់ឲ្យប្រើប្រាស់នៅផ្លូវជាតិលេខ58ដែលជាផ្លូវក្រវ៉ាត់ព្រំដែនកម្ពុជាថៃនោះផងដែរសម្ដេចតេជោបានប្រកាសថាការទិញនៅខុនដូក្រោម 70,000 ដុល្លារក៏មិនចាំបាច់ត្រូវបង់ពន្ធប្រថាប់ត្រាដែរ